បាទមកយូលៀងច័ន្ទឡាដាក់ពីបាត់នេះបានទទួលបានការសរសើរពីមហាជនថាច្រៀងពីរោះខុសពីមុនចាមហាជនពិតជាបានស្គាល់ចារួចមកហើយអតីតបែកភិបក្នុងកម្មវិធីប្រឡងលំដាប់ថ្នាក់ពិភពលោក X Factor Cambodia កញ្ញាលៀងច័ន្ទឡាចាគឺនាងហាក់មានភាពស្ងាត់ស្ងាត់ពលគឺគេពំសើចាឃើញកញ្ញាមានវត្តមានចាននៅក្នុងកម្មវិធីឬឆាកតន្ត្រីឡើយ ចាំមួយរយៈធំនេះបន្ទាប់ពីជំងឺកូវីដបានស្ងប់ស្ងាត់តែក៏ទុំនឹងភាពស្ងប់ស្ងាត់មិនសូវឃើញកញ្ញាមានវត្តមាននោះគឺកញ្ញាកំពុងបម្រើការងារដោយជ្រៀងឲ្យហាងមួយកន្លែងក្នុងខណ្ឌសែនសុខរិទ្ធីភ្នំពេញនេះបើយោងតាមការបញ្ជាក់របស់កញ្ញាតាមរយៈ comment តែរឿងដែលធ្វើឲ្យមហាជនមានការចាប់អារម្មណ៍ខ្លាំង នង២ថ្មីថ្មីនេះគឺសមត្ថភាពរបស់នាងតែម្ដងតាមរយៈបទចម្រៀងចំនួន២បទដែលលៀងចន្ទ្រាថតដាក់ក្នុងមដងសង្គម TikTok មានចំណងជិងថាលេងសើចផ្លើអារម្មណ៍ដែលជាសំនៀងដើមអ្នកនាងប៉ិចសូលីកានិងបတ်ធ្វើຫມិច្ខ្ញុំមិនស្អាតដូចគេរបស់អ្នកនាងមាសសុខសុភាគឺទទួលបានការចាប់អារម្មណ៍ខ្លាំងឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមខាងលើបានសរសើរ ចាសសំតើបានសរសើរចាគ្រប់គ្រប់គ្នាសមត្ថភាពរបស់នាងហាក់មានការអភិវឌ្ឍច្រើនចាស្ដាប់ទៅពីរੂបបញ្ចូលមនុស្សចេតនាបានល្អអាចអ្នកខ្លាទៀតបានសរសើរថាបတ်ចម្រៀងរបស់អ្នកនាងមានសក្កិធិកម្រមានអ្នកធ្វើបានល្អណាស់តែនេះចន្លាច្រៀងបានចាំងពីរੂបឲ្យអ្នកខ្លាទៀតបានជំរុញឲ្យចន្លាដាក់ពីប្រឡងម្ដងទៀតថែមទៀតផង ជាប្រិមរណ៍នៃស្ដាប់ជីវទីក្រុមនឹងជីវទីមិត្តសម្រាប់អ ઠવા តនេះដែរក៏សូមផ្ចាប់តែត្រឹមប៉ុណ្្នឹងចាំជួបគ្នានៅវីដេអូក្រោយទៀតសូមអរគុណសូមគោរពលា